សួស្តីបងប្អូនទាំងអស់គ្នាបាទបងប្អូននេះជាចំការពុទ្រាចិត្តដល់ខែចិត្តដល់រដូវបងប្អូនខែ10មិនបានផ្លែហូបទេបងប្អូននេះជាផ្លែពុទ្រាធម្មជាតិនៅភ្នំប្រសិទ្ធបងប្អូន ចឹងបងប្អូនជួយគ្រប់គ្រងផងជាផលិតផលជាកសិផលរបស់ខ្មែរយើងបាទពេលនេះបើផ្កាបងប្អូនផ្កាខ្លះផ្លែខ្លះច្រើនដែរបងប្អូន។